សួស្តីបងប្អូនទាំងអស់គ្នានេះជាវីដេអូទី2ដែលនាងខ្ញុំនៅកែវផុសខេត្តព្រះសីហនុហើយនាងខ្ញុំខានមកមួយរយៈដែរហើយបងប្អូនដូចជាជិតមួយឆ្នាំហើយខ្ញុំមិនទាន់ដឹងថានៅកែវផុសឆ្នេរបងប្អូនអ្នកនេសាទដែលគាត់លើកគ្រឿងសមុទ្រមកថ្មីថ្មីនេះមានអ្វីថ្មីថ្មីហើយនឹងប្លែកខ្លះទេហើយនាងខ្ញុំក៏ចង់ធ្វើវីដេអូដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាមកទស្សនាជាមួយនាងខ្ញុំផងដែរហើយនៅក្នុងនោះនាងខ្ញុំក៏បានមកជាមួយពូនិងមីងនាងខ្ញុំ cameraman ខ្ញុំហើយខ្ញុំក៏បានទិញគ្រឿងសមុទ្រមួយចំនួនយកទៅញ៉ាំនៅកន្លែងមីងហើយក៏យកទៅផ្ទះផងដែរបងប្អូនឥឡូវនេះចង់ដឹងថាទស្សនភាពនៅឯផែនេសាទមានអ្វីថ្មីនិងប្លែកខ្លះទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នា ដល់ឃើញចង់ញ៉ាំបុកទឹកត្រីកោះកុងមានធ្លាប់ធ្វើបងប្អូនផ្សំជាមួយបន្លែទឹកត្រីកោះកុងមិនទេហឹលហឹលហើយញ៉ាំញ៉ាំឆៅណាឆ្ងាញ់តែញ៉ាំមិនបានច្រើនតែចាំជាមួយសូដានិងទឹកកកខ្ញុំមើលញ៉ាំហើយពេលបានទេ 13ឥឡូវហ្នឹងដាក់ទឹកអស់ឲ្យអានេះ1ឡូនឹងជាតិមួយខាំណា អានោះ13បានអត់យក2គីឡូនេះធំធំអានេះនេះមាន20000មួយណា វ៉ាវគ្រប់មុខ ជារបស់ខាងហ្នឹងចា គាត់រើសជាជាគាត់រើសហ្នឹង1គីឡូហ្មងចង់បន្តិចទៅយកទៅស្ងោរញ៉ាំមក ញ៉ាំដល់ លឺខ្លាំងណាស់លឺខ្លាំង បាទហ្នឹងឯង តែទុំអីទុំសំទុំ ឥឡូវនេះខ្ញុំទិញយកទៅផ្ទះខ្លះបងប្អូនពគានេះវាទូចទូចប៉ុន្តែវាធម្មជាតិហើយសាច់ច្រើនណាឃើញទូចទូចហ្នឹងប៉ុន្តែសាច់ច្រើនណាស់ពេលដែលយើងស្ងោរទៅវាមានជាតិបើយើងញ៉ាំឆៅក៏ឆ្ងាញ់ដែរញ៉ាំមួយផងក៏ប៉ុន្តែយើងខ្លះញ៉ាំទៅតាមប៉ុន្តែយើងអត់ត្រាំទឹកកកវាឲ្យត្រជាក់ខ្លាំងមិញនេះខ្ញុំទិញ1គីឡូហើយខ្ញុំញ៉ាំតែនេះខ្ញុំត្រូវទិញយកទៅផ្ញើឲ្យម៉ាក់នឹងទៅក្មេងញ៉ាំដែរនៅនេះអត់សូវមានធំធំទេបងប្អូនបើធំធំទិញអត់ទាន់គេទៀតខ្ញុំបានដោយមកតិចតិច1គីឡូ1គីឡូអីគេត្រូវមកច្រើនអ្នកទិញគាត់យកទៅលក់វិញគេក៏ហូបហ្នឹងនៅទៅហូបបងទិញគេយកដល់ហូបយកទៅលក់ចាហើយគាត់មកពីណាវិញអ្នកទិញនៅចិត្តចិត្តនោះទៅប៉ុណ្ណឹងហើយបងប៉ុណ្ណឹងទូទូពេកឥឡូវបានពគាតែ1គីឡូចង់ទិញថែម1គីឡូទៀតនឹងក្តាមបន្តិចទៀតបានណាឆ្ងាញ់ មានតែ5ឡូមកទិញទៀតមុតយកតែ5ឡូ បាញ់បាន ដាក់មួយគ្នាណាទីថាអូទិញប៉ាដាច់ដាក់អីដាច់ដោចអីថែមឲ្យ លុយហើយក្រនៅរកក្តាមប្រាវទៀតបានហើយ ក៏បានកាក៏បាន កន្លះគីឡូ បានណាថ្ងៃនេះបានរក30,000បានហើយ ទៀតដែរលក់បានហើយភ្លេគូដែរអីដាក់ផង ខ្មៅឃើញមួយទៀតឃើញអត់អី ដល់គ្រឿងសមុទ្រហើយចាំមកទៀតបងប្អូនអត់រឿងទូទូឲ្យខ្ញុំមានអាណារឿងរឿងឲ្យ 2គីឡូមកទៅ បងចូលហើយតោះ OK បងប្អូនទាំងអស់គ្នាមកប្រាវនេះរើសកន្លែងនេះរើសកន្លែងនោះយួរលេងអស់ហើយនៅ cameraman ហងវិញខ្ញុំផងខ្ញុំផងអូយមិញស្ដាយក្តាមមកធំមិញអីអីយកទៅដល់បាត់ហើយគាត់ឃើញបបរក៏ដឹងតែឆ្ងាញ់ដែរអត់ទាន់ញ៉ាំនេះមើលពណ៌វាដូចយើងញ៉ាំដូចខ្ញុំញ៉ាំនៅសាលារៀនអរគុណ បើមានកាទៀវឆាដាក់តិចកាន់តែឆ្ងាញ់នៅទីនេះមានកាហ្វេឆ្ងាញ់មួយទៀតចាកាហ្វេគាត់កាហ្វេហ្វិននេះប៉ុន្តែឆ្ងាញ់ហើយពេលញ៉ាំទៅវាដូចខ្លាយទៅបងប្អូនដោយសារតំបន់យើងរៀងជាយដៃសមុទ្រណាមានម្ហូបឆ្ងាញ់តែបងប្អូនឥ ឡូវនេះយើងមកដល់បានពាក់កណ្ដាលផ្លូវហើយពូខ្ញុំចុះមកញ៉ាំកាហ្វេចាផ្លូវនេះកាហ្វេគេកាហ្វេម៉ាស៊ីនណាបងប្អូនហើយការរៀបចំគេស្អាតណាស់មានធម្មជាតិច្រើនបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់ផ្ទះហើយពងរៀបចំណាត្រូវយកទៅផ្ទះហើយមកចំណែកទៀតគឺយើងធ្វើញ៉ាំនៅនេះនៅផ្ទះបងស្រីតែសំខាន់ខ្ញុំចង់ញ៉ាំអានេះភ្លាមភ្លាមហ្មងបងប្អូនហើយនេះក្តាមមីចាហើយខ្ញុំពគាពី3ថង់ហ្មងបងប្អូនអានេះក្តាមដែរចាហើយនេះគឺម្ដេងព្រៃតាមពិតទៅបងប្អូនខ្លះគាត់ដែរស្គាល់បងប្អូនខ្លះក៏អត់ទេហើយខ្ញុំទៅតែស្គាល់ពេលដែលខ្ញុំចាប់ផ្ដើមមកលេងកៅផុសនេះបងប្អូនពេលដែលខ្ញុំទៅលេងចាស់ក្មេងៗហើយក្មេងៗគាត់ដកម្ដេងព្រៃនឹងបានគាត់ស្ងោបុកគីឲ្យខ្ញុំញ៉ាំមួយបាយគេថាដបងធម្មតាម្ហូបដែលយើងអត់ដែរញ៉ាំហើយនឹងបន្លែដែលយើងអត់ដែរញ៉ាំយើងរៀងដូចអត់សូវចេះញ៉ាំលេងលេងចេះញ៉ាំឲ្យបានឆ្អែតសិនណាបន្ទាប់ពីញ៉ាំហើយគឺនឹកឃើញចង់ញ៉ាំរហូតឲ្យតែខ្ញុំមកកៅផុសគឺខ្ញុំចង់ញ៉ាំម្ដេងព្រៃនឹងជាងគេបងប្អូនចាវាបែបរៀងហឹលហឹលតិចតិចហើយឈ្ងុយឈ្ងុយម្ដេងតិចតិចវាអត់ឈ្ងុយខ្លាំងដូចអាម្ដេងយើងមែនតើទេបើឈ្ងុយដិតពេកយើងញ៉ាំក៏ពិបាកដែរនិយាយទៅឆ្ងាញ់សម្រាប់ខ្ញុំណានិយាយទៅឲ្យតែបន្លែធម្មជាតិគឺខ្ញុំចូលចិត្តហ្មងអូបបរច្រើនដែរបងណា បាទទឹកហ្នឹង ធ្វើច្រើនអូយើងខ្លះសៃប្រកបវាចោលហ៎បងណា ហ្នឹងហើយខ្លះទេមិនកក់ អាធំធំនេះណា1គីឡូ25,000បងប្អូន6ដុល្លារជាង1គីឡូធម្មជាតិឥឡូវនេះខ្ញុំគ្រាន់តែលាងវាមួយទឹកមួយទឹកទេបងប្អូនហើយចាំយើងយកទៅស្ងោរ លឹកហើយមានអត់ខ ពីរនឹងចូលគ្នាហ្មង ធ្វើអីទេសៀង ខ្ញុំទៅកាត់គល់ខៃបងតិចសិនបងប្អូនយកមកដាក់ឲ្យវាឈ្ងុយបន្តិចល្អល្អបងប្អូនឡើងខ្លះខ្លះអូយកគុំនេះចាអូយ៉ានេះអូយើងយកតកុលនេះប៉ានេះយើងស្ងោរបានហើយបងប្អូនដាក់ទៅបាត់ក្លិនឆ្អាបក្នុងគ្រឿងសមុទ្រយើងតែរកស្លឹកក្រូចគាត់អត់សូវមានទៀតបេះតែពី3ស្លឹកទៀតស្លឹកក្រូចដាក់ម្សៅស៊ុបយើងដាក់ម្សៅស៊ុបយ៉ាងហើយវាមានជាតិហើយខ្ញុំថែមអំបិលបន្តិចឲ្យវាមានជាតិក្នុងហ្នឹងគឺខ្ញុំដាក់គល់ខៃនិងស្លឹកក្រូចរួចរាល់ហើយហើយយើងសម្អាតដាក់នៅក្នុងឆ្នាំងបែបនេះមកយើងខ្ញុំគ្របវាទុកចោលសិន ផ្លូវស្ងោពគាយ៉ារត់ដល់ ឥឡូវនេះពងតែរៀបចំបកខ្ទឹមធ្វើទឹកត្រីបុកគ្រឿងសមុទ្រមានតែស្ងោរស្រស់ហ្នឹងហើយបងប្អូនទឹកត្រីកោះកុងហ្នឹងហើយឆ្ងាញ់ហើយនឹងឆាម្រេចឆាពងទាប្រៃតែដោយសារយើងនៅឆ្ងាយពីផ្ទះយើងធ្វើម្ហូបអីវាលឿនលឿនហើយក៏ឆ្ងាញ់ដែរខ្ញុំបកវាឲ្យហើយយ៉ាបងប្អូនយើងដាក់វាត្រាំជាមួយទឹកសូដាហើយចាំយើងត្រាំទឹកកកឲ្យវាត្រជាក់ត្រជាក់យើងញ៉ាំទៅវាស្និទ្ធមាត់ណាចាបើយើងញ៉ាំឆៅយ៉ាសុទ្ធពេកក៏អត់កើតដែរខ្ញុំអត់ហ៊ានញ៉ាំទេបើយើងត្រាំទឹកសូដាទៅវាបានឆ្អិនសាច់ខ្លះឥឡូវខ្ញុំបេះក្បាលពគាចេញហើយខ្ញុំបកសបកចេញវ៉ាវ ធំក្រៅ ក្តាមយើងបានឆ្អិនល្អហើយបងប្អូននេះឡើងឈ្ងុយហ្មងណាក្តាមនេះខ្ញុំស្ងោរវាមួយឆ្នាំងហើយនៅមួយឆ្នាំងទៀតដោយសារឆ្នាំងយើងទូចហើយខ្ញុំចាក់វាចេញមកក្នុងកញ្ច្រែងយើងស្ងោរមួយឆ្នាំងទៀតនឹងស្រស់ពគាបងប្អូនចាអូយកញ្ច្រែងទូចជាង ចាប់ដៃ ចាអូឈ្ងុយមែនតើធម្មជាតិចេះអូខេវ៉ាវបងប្អូនអើយឈ្ងុយណាស់នេះនឹងខ្ចីញ៉ាញ់ខ្ចីញ៉ាញ់ក្តាមចុងក្រោយហើយនឹងពគាខ្ញុំស្ងោរដាក់ជាមួយគ្នាហ្មងឆ្អិនជាមួយគ្នាលឿនបងប្អូនចាកលែងវាបន្តិចមកដាក់អំបិលរ៉ូឌីដាក់អីបន្តិចមកហើយស្ទាយលឿនលឿនងាយងាយក្តៅទៀតអូខេបងប្អូន ឥឡូវខ្ញុំថែមអំបិលបន្តិចហើយនឹងម្សៅស៊ុបបន្តិចទឹកសូដាហ្នឹងវាមានជាតិកាត់ណាបងប្អូនពេលដែលយើងដាក់ទៅវាធ្វើឲ្យមេរោគហើយនឹងសាច់បង្គាយើងឡើងពណ៌ស្លេកអញ្ចឹងទៅវារៀងឆ្អិនណាឆ្អិនដោយសារទឹកសូដាអញ្ចឹងខ្ញុំត្រូវត្រាំវាទុកប្រហែលជា5នាទីអីសិនបន្ទាប់មកទៀតបានខ្ញុំវាយទឹកកកដាក់ក្លាសេវាឲ្យវាត្រជាក់នៅក្នុងនឹងហ្មងយើងយកមកញ៉ាំបានពេលដែលយើងត្រាំទឹកសូដាអញ្ចឹងទៅធ្វើឲ្យបាក់តេរីវានៅក្នុងសាច់បង្គាហ្នឹងណាវាងាប់អស់ហើយសាច់បង្គាយើងវាឡើងទៅជាស្លេកដូចយើងស្ងោរវាឆ្អិនអញ្ចឹងប៉ុន្តែវាអត់ឆ្អិនដូចយើងស្ងោរហ្មងឯងបងប្អូនគ្រាន់ថាវារៀងស្លេកអញ្ចឹងទៅយើងញ៉ាំឆៅទៅវាស្និទ្ធមាត់ពេលដែលយើងដាក់ទឹកសូដានឹងឡើងស្លេកបង្គាវាល្អហើយយើងចាប់ផ្ដើមលាងសម្អាតវាវាយទឹកកកត្រាំយកហ្មងអញ្ចឹងត្រជាក់ខ្លាំងញ៉ាំទៅឆ្ងាញ់ម្ទេសខ្ទឹមនេះខ្ញុំចាត់មិនណាបងប្អូនឥឡូវនេះខ្ញុំដាក់ស្ករសចូលខ្ញុំយកគ្រឿងក្រៅមកពីផ្ទះបងស្រីមានដែរខ្ញុំដាក់ម្ចេងចូលបន្តិចទៀតខ្ញុំដាក់បែបនេះឲ្យហើយបោះទៅវាអត់ទៀតទេបងប្អូនមាត់ជាមួយស្ករសម្ចេងយើងខ្ញុំដួសចេញពីត្បាល់យកមកលាយគ្រឿងក្នុងចានខ្ញុំថែមតែទឹកត្រីនិងក្រូចឆ្មាទៀតទេអូខេហើយបងប្អូនទឹកជ្រលក់នេះណាគឺខ្ញុំធ្វើរៀងរសជាតិដិតដោយសារយើងញ៉ាំបង្គាឆៅប៉ុន្តែបើយើងញ៉ាំជាមួយបង្គាឆ្អិនហើយក្តាមឆ្អិនហើយក៏បានដែរគ្រាន់ថាវារៀងហឹរតិចដាក់ទឹកត្រីចូលធ្វើម្ហូបលក្ខណៈតាមជនបទអញ្ចឹងយើងមានអីយើងប្រើនឹងធ្វើនឹងទៅបងប្អូនដូចជ្រុញខ្ញុំអញ្ចឹងជ្រុញខ្ញុំគឺមាត់ត្បាល់តំណងអត់បងប្អូនបើយើងដាក់ជីវ៉ាន់ស៊ុយបុកជាមួយបន្តិចទៀតណាពណ៌វាស្អាតហើយឃើញឈ្ងុយម្យ៉ាងចាឆ្ងាញ់ណាស់បងប្អូនណាបន្លែនេះយើងញ៉ាំជាមួយបង្គាឆៅក៏បានឆ្អិនក៏បានញ៉ាំមួយទឹកត្រីកោះកុងខ្ញុំលាងសម្អាតវាហើយយើងដាក់ទឹកកកត្រាំវាតិចតិចមកឲ្យវាស្រួយស្រួយទូចទូចហ្នឹងយើងញ៉ាំឆៅហ្នឹងឆ្ងាញ់ស្រួយស្រួយយូរយូរបានញ៉ាំគ្រឿងសមុទ្រម្ដងបងប្អូនទាំងឆ្ងាញ់បន្តិចហើយបងប្អូនដែលមើលវីដេអូខ្ញុំភាគច្រើនគាត់ដឹងហើយវិធីចិត្តសក់ខ្ញុំមកចូលចិត្តចិត្តសបកចឹងទេខ្ញុំចូលចិត្តញ៉ាំសបកវាលាងឲ្យស្អាតហើយចិត្តវាបែបនេះចិត្តជាពីរឬក៏វែងទៅតាមត្រសក់ទូចត្រសក់ធំបើបងប្អូនខ្លះគាត់ចូលចិត្តចិត្តចំណាប់ត្រសក់ចិត្តបំដុំញ៉ាំជាមួយប្រហុកផ្អកវិធីចិត្តក៏ផ្សេងគ្នាញ៉ាំជាមួយទឹកត្រីផ្អែមវិធីចិត្តក៏ផ្សេងគ្នាដែរតែសម្រាប់ខ្ញុំគឺចិត្តបែបនេះវែងស្រួលចុចជាមួយខ្ញុំត្រាំទឹកសូដាហើយខ្ញុំចង់បន្ថែមវាបន្តិចទៀតមើលអាណាដែលវាមានខ្នងវានឹងមានអាចខ្ញុំឆ្កឹះចេញអាហ្នឹងយើងយកឈើចាក់ថ្មិញមកឆ្កឹះវាកន្លែងតំណងទី2នេះហូតវាមកលឿនហ្មងវាទូចទូចប៉ុន្តែសាច់វាណែនណាអត់ដូចបង្គាយើងទិញនៅផ្សារបង្គាគេនឹងយកមកពីណាឯអានេះវាធម្មជាតិតែបងប្អូនអញ្ចឹងយើងមកដល់កន្លែងធម្មជាតិទោះវាទូចទូចក៏វាធម្មជាតិដែរលោកមុនខ្ញុំមកជាមួយលោកពូដេវីតខ្ញុំអត់បាននាំគាត់ទៅកន្លែងកំពង់ផែពេលព្រឹកបងប្អូនដោយសារយើងមាន plan ច្រើនហើយបញ្ញាប់ហ៎ចឹងទៅអត់បានឲ្យពូមកញ៉ាំគ្រឿងសមុទ្រថ្មីថ្មីនឹងស្រស់ស្រស់ហើយបងប្រុសគូណាគាត់ក៏បានមកដែរគ្រាន់ថាយើងមក plan តិចថ្ងៃចឹងទៅអត់មានពេលទេដោយសារខ្ញុំសម្រាកនៅនឹងខ្ញុំគេងផ្ទះបងស្រីបងប្រុសហើយព្រឹកឡើងយើងរលឹកទៅព្រឹកតាន់គេចាក់ហ្មងចាក់លក់ហ្មងបើយើងមកពីកំពង់សោមវិញអត់តាន់ទេឆ្ងាយតោះពីខ្ញុំត្រាំទឹកសូដាហើយខ្ញុំលាងសម្អាតពីទឹកមកឥឡូវយើងចាប់ដើមត្រាំទឹកកកឲ្យវាត្រជាក់ខ្លាំងបានឆ្ងាញ់បងប្អូនចាដាក់កប់ទឹកកកបែបនេះមកញ៉ាំយើងយកបង្គាមកញ៉ាំហ្មងខ្ញុំដាក់ទឹកកកដែរដាក់មកឲ្យវាត្រជាក់ញ៉ាំទៅស្រួយឆ្ងាញ់អូខេបានវ៉ាបងប្អូនអើយបើកមកឈ្ងុយស្លឹកគ្រៃឈ្ងុយបង្គាយើងវ៉ាសិតតែសាច់ឃើញទូចចឹងបងប្អូនតែនៅក្តៅពេកខ្ញុំពិបាកបកឲ្យបងប្អូនមើលនិយាយទៅសិតតែសាច់នេះបងប្អូនឃើញទេសាច់ណែនហ្មងបង្គាធម្មជាតិហ្នឹងហើយនិយាយពីសាច់វិញមានជាតិឆ្ងាញ់មែនតើឥឡូវនេះខ្ញុំចាក់យកទុកញ៉ាំជុំគ្នាមួយបងប្រុសបងស្រីមីងហើយយើងយកទៅផ្ញើអ្នកផ្ទះខ្លះខ្ញុំធ្វើឲ្យឆ្អិនឲ្យហើយចាបន្ទាប់ពីខ្ញុំធ្វើម្ហូបហើយឥឡូវខ្ញុំចង់ទៅលេងពូមីងខ្ញុំហើយចង់នាំបងប្អូនទាំងអស់គ្នា ទៅមើលកន្លែងតិចកម្មនៅដែលមានទឹកមាត់មានអីវាបងប្អូនលាបក្រែមលាបម្សៅដូចខ្ញុំណាគឺចូលអត់បានទេដោយសារខ្លាចវាចាញ់ក្លិនតែបើមីងពូខ្ញុំគាត់អត់លាបអីក្អូបក្អូបគាត់ចូលកន្លែងនឹងបានឥឡូវនេះមីងខ្ញុំគាត់ចាប់ផ្ដើមបេះលក់បានបដាបដាហើយទឹកមាត់តិចកម្មធម្មជាតិណាបងប្អូនសុទ្ធសាធហ្មងចាហើយមានម៉ួយគាត់បដាបដាពងកំងទិញបងប្អូនដឹងស្រាប់ហើយទឹកមាត់តិចកម្មគឺវាមានអត្ថប្រយោជន៍ច្រើនអញ្ចឹងបានបងប្អូនយើងមួយចំនួនគាត់ទិញទឹកមាត់តិចកម្មវារឿងថ្លៃបន្តិចប៉ុន្តែវាជំនួយសុខភាពណាបងប្អូនហើយ1គីឡូទឹកមាត់តិចកម្មពេលរើសហើយ1គីឡូបាន1000ជាងហ្នឹងចាហើយមីងខ្ញុំគាត់បេះបានបដាបដាហើយប៉ុន្តែខ្ញុំមិនអាចចូលទៅថតនៅខាងក្នុងចែកជូនបងប្អូនបានទេដូចខ្ញុំប្រាប់បងប្អូនពីដំបូងអញ្ចឹងពេលដែលយើងលាបក្រែមលាបម្សៅខ្លួនយើងរៀងក្លិនក្អូបហ្នឹងចូលទៅអាចផ្អើលវាប៉ុន្តែបើមីងហើយពូខ្ញុំគាត់ម្ចាស់គាត់ដឹងពីកន្លែងហ្នឹងយើងគាត់អាចចូលបានហើយឥឡូវនេះខ្ញុំមកបង្ហាញទឹកមាត់តិចកម្មនេះបងប្អូននេះសបុកវាទឹកមាត់តិចកម្មហ្នឹងវាកាច់ធ្វើជាសបុកពេលដែលវាកើតជាសបុកយ៉ាងហើយវាឲ្យកូនវានៅក្នុងហ្នឹងវាពងដាក់នៅក្នុងហ្នឹងណាពេលដែលវាញាស់កូនវាហើអស់បានមីងខ្ញុំឲ្យពូគាត់ចាប់ផ្ដើមឆ្កឹះយកចេញហើយនេះគឺបងប្អូននេះឃើញទេចាឃើញយ៉ាងណាយើងគិតថាអូមិនគេញ៉ាំបានមីងខ្ញុំមិនមែនត្រឹមតែគាត់លក់ជាសបុកបែបនេះហើយឆ្នៃហើយទេលក់ជាទឹកដបតិចកម្មក៏មានដែរជាចេញជាទឹកតិចកម្មហើយបងប្អូនចាហើយនេះដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាមីងខ្ញុំគាត់មកបេះបានម្ដងបានប៉ុណ្ណេះចាវាមានសបុកច្រើនគ្រាន់ថាដូចខ្ញុំនិយាយចឹងសបុកខ្លះវាមានពងសបុកខ្លះវាពងតែមានកូនចឹងទៅយើងអាចយកវាបានទេលុះត្រាតែវាហើចេញអស់វាបង្កើតសបុកថ្មីយើងយកសបុកនឹងបានហើយបាទអីបងចាំមីងចាំពូយូរខ្ញុំមកភ្លក់ពគាស្រស់នេះតិចបងប្អូនអត់ទេខ្ញុំអត់តាន់ឃ្លានទេតែខ្ញុំចង់ភ្លក់តិចភ្លក់មកឆ្អែតសិនមកដាក់មួយទៀតមកចាចាំមក ចាំទៅឲ្យកប៉ោចូលហើយមើលបាយ ញ៉ាំញ៉ាំបងប្អូនសាច់បកាឡើងផ្អែមដាក់ចូលមាត់ទៅឡើងជាតិហ្មងណាដោយសារបកាយើងត្រាំទឹកសូដាហើយដាក់ទឹកកកឲ្យត្រជាក់ខ្លាំងយើងទៀតដាក់ទឹកត្រីកោះកុងយើងជូរផ្អែមហឹរឆ្ងាញ់មែនតើមីងពូខ្ញុំពងចាប់ដៃឥឡូវខ្ញុំគ្រាន់តែមកភ្លក់សាច់ជូនបងប្អូនទស្សនាសិនចង់មកបកក្តាំមួយមានពងខ្លាំងច្រើនទៀតសិតតែសាច់សិតតែសាច់បងប្អូនខ្លាញ់ល្អដាក់ទឹកត្រីកោះកុងមកចាខ្លាញ់មែន មិញនេះខ្ញុំតឯងណាបងប្អូនមីងគាត់រវល់ការងារអត់បានជុំគ្នាដោយសារអត់មានពេលមកសម្បត្តិការងារជាមួយពូខ្ញុំអីហ្នឹងហើយបងស្រីម្ចាស់ផ្ទះសូមម្នាក់មួយចានម្នាក់មួយចានហើយអស់ហើយបកានេះហ่ะបងប្អូនឃើញទេទូចទូចយើងតែសិតតែសាច់ទេជាមួយខ្ញុំបកបងប្អូនមើលមួយនេះសិតតែសាច់បងប្អូនឃើញទេទូចទេប៉ុន្តែសិតតែសាច់ណាគេហៅកប៉ុលគ្រាប់ខ្នោណា មុនទៅបកង បកងទឹកសាបហ៎ ហ្នឹងហើយ តកែវឆ្ងាញ់ណាស់បកងទឹកសាបនៅបាត់ដំបងនៅបាត់ដំបងនៅតកែវក៏ឆ្ងាញ់ដែរបងប្អូនហើយថ្ងៃនេះយើងនៅកំពង់សោមទឹកប្រៃក្តាមហើយនឹងពគា ណាស់ប៉ៅអូច្រឡំ ខ្ញុំឆ្អែតបាត់ហើយខ្ញុំចូលចិត្តគ្រឿងសមុទ្រណាតែហូបបានតែបន្តិចឆាប់ឆ្អែត តែខ្ញុំតាំងចិត្តទៅហូបស្អាតបានអង្គុយញ៉ាំមួយ ចូលដល់ទៅកន្លងទ្របបាច់បដៅស្រួល តាមពីទូចផឹកទៅមកអូផឹកឲ្យ ស្រួល ទូចតែសាច់វា ធម្មជាតិមក អញ្ញាទៀតមកច្រើនណាស់ នេះខ្ញុំបកដាក់មីមិញឡើងមួយចាននេះ ថតថតយកឃើញលក់ហ៎ គាត់តែបកដាក់មីសោះចា បើទៀតឃើញចូលជិតជាតិអី ចឹងចេះហូបកូនក្តាមកូនក ូនពគា កូនពឹសកូនពគាវា បើឃើញអាកូនកពឹសលោតញ៉ាវភ្លានោះទៀតរត់តែសាហាវទៀត តាម ហ្នឹង ទឹកលុយតាមទឹកលុយ គេភ្លាកពឹសហ៎